នៅថ្ងៃនេះខ្ញុំលើកទៅចិត្តអស់លោកបងប្អូនទាំងអស់គ្នាគុំគ្រាន់តែសម្លឹងមើលព័ត៌មានដែលកើតឡើងនៅជុំវិញជីវិតរបស់យើងគុំគ្រាន់តែសម្លឹងមើលទៅកាន់ស្ថានភាពដែលអាក្រក់អាក្រក់ដែលកើតឡើងនៅជុំវិញជីវិតរបស់យើងក៏ប៉ុន្តែចូលសម្លឹងមើលទៅកាន់ព្រះអង្គនោះព្រះគម្ពីរបានចែងថាចម្លើយរបស់យើងដែលយើងអាចរកចម្លើយពីព្រះអង្គបានពេលយើងជួបឧបសគ្គជំនួយយើងមកពីណាជំនួយរបស់យើងគឺមកពីព្រះអម្ចាស់ព្រះអង្គគាត់បហារតីធ្វើជាខែលព្រះអង្គគាត់បហារតីផ្ដល់រង្វាន់ប៉ុន្តែព្រះអង្គគាត់បហារតីអស់លោកបងប្អូនមើលទៅកាន់ស្ថានភាពដែលនៅជុំវិញយើងហើយធ្វើតាមអ្វីដែលព្រះអង្គបានប្រាប់ដើម្បីឲ្យយើងអាចធ្វើតាមអ្វីដែលព្រះអង្គបានប្រាប់លុះត្រាតែយើងមើលឃើញមុនសិនលុះត្រាតែយើងជឿលើព្រះបន្ទូលសន្យារបស់ព្រះអង្គជាមុនសិន